ោកខុនសែនថាគ្មានការចរចាជាមួយបក្សប្រជាជាតិទេបើទោះបីជាលោកលួចចូលក្នុងកិច្ចប្រជុំតាមប្រព័ន្ធ Zoom ក៏ដោយក្រុមអង្គការសង្គមស៊ីវិលអំពាវនាវដល់រដ្ឋាភិបាលឲ្យបង្កើតគោលនយោបាយជាតិគាំពារមាតុភាពសម្រាប់ស្ត្រីគ្រប់រូបរដ្ឋាភិបាលអូស្ត្រាលីផ្តល់ការគាំទ្រដល់កម្ពុជាដើម្បីពង្រឹងសុខភាពការងារក្នុងវិស័យសំណង់ចាប់បទពិភាក្សាអំពីថាតើហេតុដូចម្តេចបានជារដ្ឋាភិបាលកម្ពុជាមិនបង្ហាញលទ្ធផលនៃកិច្ចពិភាក្សាផ្នែកសន្តិសុខជាមួយរដ្ឋមន្ត្រីការបរទេសរបស់ចិនហើយនឹងព័ត៌មានផ្សេងៗមួយចំនួនទៀតចាប់ជាបន្តទៅទៀតនេះនាងខ្ញុំម៉ៃសុធានីសូមជូនព័ត៌មានទាំងនោះពឺស្ដាចាលោកនាយកទីមេត្រីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនប្រមានថាគ្មានការចរចារកដំណោះស្រាយនយោបាយជាមួយនឹងគណៈបក្សប្រជាជាតិនោះទេបើទោះបីជាលោកលួចចូលក្នុងកិច្ចប្រជុំតាមប្រព័ន្ធ Zoom ជាមួយនឹងសកម្មជនបក្សប្រជាជាតិកាលពីពេលថ្មីៗនេះក៏ដោយចាមេដឹកនាំរបបឯកបករូបនេះនិយាយថាការលួចចូលក្នុងប្រជុំនេះគ្រាន់តែជាសារប្រមានថានៅកន្លែងណាក៏មានមនុស្សរបស់ហ៊ុនសែននោះដែរហើយបើលោកចង់ចាប់តានានោះគឺលោកត្រូវទៅចូលទៅក្នុងកន្លែងនោះចាទោះជាយ៉ាងណាអ្នកវិភាគនិងសកម្មជនបពប្រឆាំងនៅតែយល់ថាខ្មែរនឹងអាចនិយាយគ្នានិងរួមគ្នាដោះស្រាយបញ្ហាជាតិចាប់ពីរដ្ឋធានី Washington លោកមានរដ្ឋាភិបាលព័ត៌មាននេះមេដឹកនាំរបបក្រុងភ្នំពេញលោកហ៊ុនសែនទទួលស្គាល់ថាលោកពិតជាបានលួចចូលទៅក្នុងកិច្ចប្រជុំអនឡាញជាមួយសកម្មជនគណៈបកសង្គ្រោះជាតិដែលភាគច្រើនកំពុងរស់នៅក្នុងប្រទេសថៃនោះមែនលោកហ៊ុនសែនឲ្យដឹងទៀតថានេះមិនមែនជាសញ្ញានៃការចរចានោះទេក៏ប៉ុន្តែគ្រាន់តែលោកចង់ផ្ដល់សញ្ញាទៅឲ្យសកម្មជនទាំងនោះកុំធ្វើសកម្មភាពប្រឆាំងទៅនឹងអ្វីមួយដែលលោកហៅថាផលប្រយោជន៍ជាតិព្រោះនៅកន្លែងណាក៏មានមនុស្សរបស់លោកដែរលោកហ៊ុនសែនលើកឡើងយ៉ាងដូចនេះថាសូមឈប់សមាសម័យថាបាក់ដែរតឡាការរំលាយចោលហើយនឹងរស់ឡើងវិញហ៊ុនសែននឹងលើកលែងតួឲ្យឬហ៊ុនសែននឹងបើកការចរចារកដំណោះស្រាយនយោបាយហ៊ុនសែនខ្លាចអន្តរជាតិនោះលោកថ្លែងទៀតថារបបរបស់លោកកំពុងបោះជំហានទៅរកការបោះឆ្នោតឃុំសង្កាត់និងតំណាងរាស្ត្រនាពេលខាងមុខនេះដោយមានការចូលរួមពីគណៈបកចាស់និងគណៈបកថ្មីជាច្រើនលោកហ៊ុនសែនលើកឡើងយ៉ាងដូចនេះតាមរយៈការឆ្លើយឆ្លងគ្នាមួយជាមួយអ្នកប្រើប្រាស់បណ្ដាញសង្គម Facebook នៅថ្ងៃទី16ខែកញ្ញាលោកប្រមានសកម្មជនបកប្រឆាំងថាតាមចាប់ពួកគេត្រូវចូលដល់កន្លែងទើបចាប់បានជុំវិញការលើកឡើងរបស់លោកហ៊ុនសែនបែបនេះសកម្មជនគណបក្សសង្គ្រោះជាតិលោកនាងសុខុនដែលបានចូលរួមនៅក្នុងកិច្ចប្រជុំអនឡាញពេលដែលលោកហ៊ុនសែនចូលរួមដែរនោះនិយាយថាវិបត្តិនយោបាយគង់នឹងមានថ្ងៃចរចារវាងខ្មែរនិងខ្មែរលោកប្រួយបារម្ភថាបើភាគីលោកហ៊ុនសែនឬគណបក្សកាន់អំណាចអូសបន្លាយការចរចាតទៅទៀតនឹងធ្វើឲ្យប្រទេសកម្ពុជាឬពលរដ្ឋកម្ពុជាត្រូវរងគ្រោះកាន់តែធ្ងន់ធ្ងរគឺថាវាអត់មានទៅអាក្រក់ល្អយទេវាមិនមានណាថោកណាថ្លៃព្រោះថាពេលខ្លះយើងមើលឃើញមេដឹកនាំលើពិភពលោកមើលយួនគេសត្រូវជាមួយអាមេរិកស៊ីសាច់ហត់ឈាមក៏ប៉ុន្តែគេអាចបង្វិលអាចបង្វែរពីសត្រូវខ្លាំងទៅជាមិត្តបានចុះហេតុអីយើងក្នុងនាមយើងជាខ្មែរដូចគ្នានិយាយភាសាខ្មែរមានឈាមជ័រជាខ្មែរតែមួយហេតុអីមិនយើងមិនអាចនិយាយគ្រប់គ្នាបានតាតងទៅនឹងការគម្រាមរបស់លោកហ៊ុនសែនវិញសកម្មជនគណបក្សសង្គ្រោះជាតិម្នាក់ទៀតគឺលោកតោនិមលដែលបច្ចុប្បន្នកំពុងរស់នៅភៀសខ្លួននៅប្រទេសថៃប្រាប់វិសុយស៊ីស្រីថាចាប់តាំងពីថ្ងៃដែលលោកហ៊ុនសែនបានលួចចូលកិច្ចប្រជុំតាមប្រព័ន្ធអនឡាញ Zoom នោះមកមានជនមិនស្គាល់មុខមកតាមឃ្លាំមើលលោកដល់កន្លែងស្នាក់នៅលោកឲ្យដឹងទៀតថាពេលកើតមានរឿងបែបនេះលោកបានរាយការណ៍ទៅឧត្តមស្នងការអង្គការសហប្រជាជាតិទទួលបន្ទុកជនភៀសខ្លួននិងអង្គការដៃគូឲ្យបានដឹងរឿងនេះឥឡូវនេះវានៅតែក្នុងនៅតែចាំក្រមនៃចាំពីថ្ងៃសុកម្ដងឥឡូវវានៅតែមុខផ្ទះយើងហៀងមុខផ្ទះអាផ្លូវចូលវិជាចាមមកនោះគឺវានៅជាហៀងមុខផ្ទះអត់យើងចោះគ្រប់វាដើរថត់វុបចូលមកដល់ចិត្តយើងវាអាចនឹងគ្រាកយើងទៀតហើយខ្ញុំឃើញអាប្រតិការដែលវាកើតនេះវាដូចថ្ងៃ9មុនវិជាការដែលវាតាមចាប់ខ្ញុំរយៈពេលមួយអាទិត្យមុនអញ្ចឹងណាកាលពីថ្ងៃទី9ខែកញ្ញាលោកហ៊ុនសែនបានលួចចូលក្នុងកិច្ចប្រជុំផ្ទៃក្នុងរបស់គណៈបកសង្គ្រោះជាតិតាមប្រព័ន្ធអនឡាញ Zoom កិច្ចប្រជុំនោះដឹកនាំដោយលោកឡុងរីនឹងមានការចូលរួមពីសកម្មជនគណបក្សសង្គ្រោះជាតិជាង10នាក់ផ្សេងទៀតដែលភាគច្រើនកំពុងរស់នៅក្នុងប្រទេសថៃលោកហ៊ុនសែនបានដឹងទៀតថានេះមិនមែនជាលើកទី1ទេដែលលោកលួចចូលរួមស្ដាប់នៅក្នុងកិច្ចប្រជុំរបស់គណបក្សសង្គ្រោះជាតិ
ជុំវិញរឿងនេះអ្នកវិភាននយោបាយបណ្ឌិតសេងសេរីយល់ថានេះគឺជាការបន្ទាបខ្លួនរបស់លោកហ៊ុនសែនដែលទំនងដើម្បីស្វែងរកការចរចានយោបាយជាមួយគណៈបពប្រឆាំងដើម្បីដោះស្រាយបញ្ហាជាប់គាំងនយោបាយលោកបន្តថាការបដិសេធរបស់លោកហ៊ុនសែនថាគ្មានការចរចានោះគឺគ្រាន់តែជាល្បិចនយោបាយដើម្បីរក្សាកិត្តិយសនិងតម្លៃរបស់លោកហ៊ុនសែន ខ្ញុំនៅតែរក្សាការវិភាករបស់ខ្ញុំអំពីការជួលប្រជុំ Zoom ដែលមានអ្នកលួចបោះលីងឲ្យហ្នឹងលួចបោះដំណោះជាប់ឲ្យហ្នឹងថាជាចេតនានៅក្នុងការវាយរកការចរចាសកម្មជនគណៈបកសង្គ្រោះជាតិទទួលយករបបលោកហ៊ុនសែនគិតគូពីឯកភាពជាតិជាធំនិងរោដំណោះស្រាយនយោបាយឲ្យបានឆាប់រហ័សដើម្បីរួមគ្នាជួយដល់ពលរដ្ឋដែលកំពុងជួបការលំបាកដោយសារតែវិបត្តិជំងឺ ខ្ញុំបាទមេរិតវិសុយីស្រីរាយការណ៍ពីរដ្ឋធានីវ៉ាស៊ីនតោនចារលោកអ្នកស្ដាប់ជាទីមេត្រីអនុប្រធានគណៈបកកែតម្រង់កម្ពុជាលោកអ៊ូចាន់រ៉តឲ្យវិទ្យុអេស៊ីស្រីដឹងការប្រជុំថ្ងៃទី16ខែកញ្ញាថាគណៈបកលោកនឹងសិក្សាអំពីស្ថាប័នគូចបោជាបញ្ហាអតិភិបក្នុងចំណោមបញ្ហាផ្សេងៗទៀតដើម្បីឲ្យស្ថាប័នរៀបចំការបោះឆ្នោតនេះខ្លាយទៅជាស្ថាប័នឯករាជ្យនិងទទួលបានការជឿទុកចិត្តពីម្ចាស់ឆ្នោត ចាស់លោកអ៊ូចាន់រ៉តថ្លែងដូច្នេះមួយថ្ងៃបន្ទាប់ពីគណៈបកកែតម្រង់កម្ពុជាត្រូវបានក្រសួងមហាផ្ទៃទទួលស្គាល់ចុះបញ្ជីជាផ្លូវការកាលពីថ្ងៃទី16ខែកញ្ញា ចាស់លោកអ៊ូចាន់រ៉តបន្ថែមថាសមាជិកភាពដឹកនាំគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតសប្តាហ៍នេះ มันอาจเทียนเลือกการเรียบจำการบอชนาวประพฤติบานด้อยสมาร์ทเพียบนั่งไอกระเรียดดัดจังปีกันอ่ะปะกันอำนาจบาดลายโดยสาธารณสภาพดักน้อมโกโจโบเพียชรานคือจังพวกปีกันอ่ะปะกันอำนาจฉบับนะบัตรตัวเชียร์มันกลายในปีนี้ก็อาจกลายในปีเก่าได้ผู้ยิงดังทัพปีบอชนาวทางมุกนี้ไปเกียรติหน่อย ចំណងយើងត្រូវតែព្រៀងថានៅពេលក្រោយការបោះឆ្នោតឬក្រោយនោះសម្រាប់អ្នកនយោបាយក្រោយទៀតនោះតើកោជបនឹងគូតែផ្លាស់ប្តូររបៀបម៉េចហើយយើងចង់ឃើញក្បាលម៉ាស៊ីនដឹកនាំស្ថាប័ននេះមិនចេញពីគណៈបកនយោបាយទេមិនជាប់ពាក់ព័ន្ធនឹងនានាការនយោបាយទេព្រោះកាលណាជ្រើសតាំងដោយ គណៈបកនយោបាយតិចឬច្រើនសុទ្ធតែនៅក្នុងក្រោមសម្ពាធនយោបាយហើយបាទឬក៏មាននិន្នាការនយោបាយហើយឬក៏មាន favor មានទំនុកចិត្តទៅនឹងគណៈបករបស់ខ្លួនហើយបាទមកដល់ពេលនេះអតីតមន្ត្រីតំណាងរាស្ត្រគណៈបកសង្គ្រោះជាតិបានសុំសិទ្ធធ្វើនយោបាយនិងបានទៅបង្កើតគណៈបកថ្មីនោះគឺមានចំនួន 6 គណៈបកហើយ ចាស់លោកអ៊ូចាន់រ៉តអះអាងថាអតីតអនុប្រធានគណៈបកសង្គ្រោះជាតិលោកប៉ុលហំឥឡូវនេះបានធ្វើជាប្រធានគណៈបកកែតម្រង់កម្ពុជាបណ្ដោះអាសន្នចាស់លោកបន្ថែមថាគណៈបកនឹងធ្វើសមាជនៅពេលខាងមុខដើម្បីជ្រើសរើសសមាជិកថ្នាក់ដឹកនាំថ្មីចាស់ក្រៅពីនេះគណៈបកនឹងធ្វើសកម្មភាពចុះមូលដ្ឋានរៀបចំរចនាសម្ព័ន្ធដើម្បីត្រៀមចូលរួមបោះឆ្នោតជ្រើសរើសឃុំសង្កាត់នៅឆ្នាំ2022ខាងមុខ ចាស់លោកអ៊ូចាន់រ៉តនៅតែចិញ្ចឹមចិត្តចង់បង្រួបបង្រួមគណៈបកនៅក្រៅរដ្ឋាភិបាលរួមជាកម្លាំងតែមួយដើម្បីចូលរួមប្រកួតប្រជែងជាមួយនឹងគណៈបកកាន់អំណាចនៅពេលខាងមុខ ចាស់លោកនាងកញ្ញាកំពុងស្ដាប់ការផ្សាយរបស់វិទ្យុអេស៊ីស្រីផ្សាយចេញពីរដ្ឋធានី Washington ទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសចិននិងវ៉ាងជីបានចាក់ចេញពីប្រទេសកម្ពុជាហើយកាលពីដើមសប្តាហ៍នេះក្រោយពីបានបំពេញទស្សនកិច្ចរយៈពេល 2 ថ្ងៃនៅប្រទេសកម្ពុជាតើមូលហេតុអ្វីបានជាជំនួបពិភាក្សារវាងមេដឹកនាំចិននិងមេដឹកនាំកម្ពុជាមិនបានប្រកាសលទ្ធផលជាសាធារណៈ ចូលនៅនឹងជាទីមេត្រីមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រារកឃើញថាពលករចំណាក់ស្រុកបានខ្លាចជាក្រុមដែលងាយរងគ្រោះបំផុតនៅក្នុងវិបត្តិនៃការរាតត្បាតនៃជំងឺកូវីដ-19
ចាងការនេះស្នើឲ្យស្ថាប័នពាក់ព័ន្ធរបស់រដ្ឋាភិបាលរួមទាំងស្ថានទូតខ្មែរប្រចាំនៅប្រទេសថៃផងជួយអន្តរាគមន៍ដល់ពលករចំណាកស្រុកដែលកំពុងត្រូវការជំនួយសង្គ្រោះជាបន្ទាន់ចាប់ពីរដ្ឋធានីវ៉ាស៊ីនតោនអ្នកស្រីខែសំណងរាយការណ៍ព័ត៌មាននេះ របាយការណ៍កម្រាស់40%របស់អង្គការសង្ត្រាល់បង្ហាញថាក្នុងចំណោមពលករកម្ពុជាប្រមាណ7ពីលានអ្នកដែលកំពុងរស់នៅនឹងធ្វើការក្នុងប្រទេសថៃមានពលករជាច្រើនពាន់អ្នកកំពុងជួបប្រទះការលំបាកខ្លាំងដែលទាមទារផ្តល់នូវជំនួយសង្គ្រោះបន្ទាន់មជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់ បានចេញរបាយការណ៍មានចំណងជើងថាបញ្ហាប្រឈមរបស់ពលករកម្ពុជាក្នុងអំឡុងពេលនៃការផ្ទុះមេរោគ COVID-19 ចេញផ្សាយនៅថ្ងៃទី 16 ខែកញ្ញារកឃើញថាពលករចំណាកស្រុកកំពុងប្រឈមបញ្ហាដូចជាបាត់បង់ការងារបាត់បង់ប្រាក់ចំណូលប្រឈមខ្លាំងទៅនឹងការឆ្លងជំងឺ COVID-19 មិនទទួលបានការគាំពារពីរបបសន្តិសុខសង្គមនិងសេវាសុខភាពផ្សេងៗទៀត របាយការណ៍នេះបញ្ជាក់ថាពលករខ្មែរដែលមានវិជ្ជមានជំងឺ COVID-19 ក៏មិនអាចទទួលបានការព្យាបាលត្រឹមត្រូវនិងមិនទាន់ពេលវេលានៅមន្ទីរពេទ្យចំណែកឯក្រុមពលករធ្វើការក្នុងវិស័យសំណង់និងពិសេសពលករដែលមិនមានឯកសារស្របច្បាប់បានជួបបញ្ហាលំបាករត់តែខ្លាំងដោយសារតែពួកគេត្រូវផ្អាកការងារនិងមិនអាចចាកចេញទៅក្រៅបានលើសពីនេះ ពួកគេជានិច្ចកាលមិនទាន់ទទួលបានការយកចិត្តទុកដាក់ពេញលេញនៅឡើយរដ្ឋាភិបាលកម្ពុជាតាមរយៈស្ថានទូតនៃព្រះរាជាណាចក្រកម្ពុជាប្រចាំប្រទេសថៃបានធ្វើការឆ្លើយតបបន្ទាន់និងជួយពលករដែលជួបការលំបាកបានខ្លះៗពលគឺនៅមិនទាន់គ្រប់គ្រាន់ក្នុងការសម្រាលបន្ទុករបស់ពលករជាច្រើនម៉ឺននាក់ដែលកំពុងជួបបញ្ហាជីវភាពនិងសុខភាពនៅឡើយទេ មន្ត្រីកម្មវិធីផ្នែកទេសន្តប្រវេសន៍នៃមជ្ឈមណ្ឌលសម្ព័ន្ធភាពការងារនិងសិទ្ធិមនុស្សហៅកាត់ថាសង្ត្រាល់កញ្ញាត្រីសុភាថ្លែងថាគោលបំណងនៃការចេញផ្សាយរបាយការណ៍នេះគឺដើម្បីពំនាំនៅក្តីកង្វល់នានានិងផ្តល់ព័ត៌មានដល់ភាគីពាក់ព័ន្ធអំពីបញ្ហាប្រឈមជាក់ស្ដែងដែលពលករកម្ពុជាកំពុងជួបប្រទះនៅក្នុងប្រទេសថៃហើយពលករខ្លះទៀតកំពុងព្យាយាមធ្វើដំណើរមកកម្ពុជាវិញ មន្ត្រីរូបនេះស្នើឲ្យអាជ្ញាធរនិងភាគីពាក់ព័ន្ធបង្កើតឬកែសម្រួលគោលនយោបាយច្បាប់និងវិធានការនានាដើម្បីធានាបាននូវការដោះស្រាយដែលមានប្រសិទ្ធភាពឆ្លើយតបចំពោះសុខុមាលភាពសុវត្ថិភាពស្បៀងអាហារសុវត្ថិភាពផ្លូវកាយផ្លូវចិត្តនិងសេចក្តីថ្លៃថ្នូរសម្រាប់ពលករកម្ពុជា សូមធ្វើការសំណូមពរទៅដល់អាជ្ញាធរពាក់ព័ន្ធដើម្បីឲ្យគាត់ធ្វើការយ៉ាងណាដើម្បីពង្រឹកនៅវិធានការក្នុងការឆ្លើយតបនិងផ្តល់ជំនួយសង្គ្រោះបន្ទាន់ទៅដល់ពលករដែលគាត់ជួបប្រទះគឺតាមស្ថានភាពជាក់ស្ដែងនៅអ្វីដែលកាលៈទេសៈនេះគឺបានកើតមានឡើងអញ្ចឹងយើងសង្ឃឹមថាវិជាការរួមចំណែកមួយនៅក្នុងការបង្ហាញពីបញ្ហាផ្សេងៗហើយនឹងធ្វើការរំលឹកឡើងដើម្បីឲ្យអ្នកដែលធ្វើគោលនយោបាយហ្នឹងគឺដាក់ចេ
1,800,000 ទៅ2,000,000នាក់ដែលកំពុងបម្រើការងារនៅប្រទេសថៃក្នុងវិស័យសំណង់ឧស្សាហកម្មម្ហូបអាហារគ្រឿងអេឡិចត្រូនិកឧស្សាហកម្មនិងអ្នកធ្វើការតាមផ្ទះរបាយការណ៍អង្គការសង្ត្រាល់បញ្ជាក់ថាពលករខ្មែរជាច្រើនគ្មានជំរើសអ្វីក្រៅពីបង្ខំចិត្តវិលត្រឡប់មកកាន់ប្រទេសកម្ពុជាវិញឡើយបើទោះបីជាពួកគេត្រូវចំណាយខ្ពស់ ធ្វើដំណើរដោយប្រថុយប្រថានងាយចាញ់បោកមេខ្យល់និងងាយប្រឈមក្នុងការឆ្លងមេរោគក៏ដោយដោយឡែកនៅពេលមកដល់ព្រំដែនពួកគេជួបបញ្ហាមួយចំនួនទៀតនៅតាមមណ្ឌលចតាឡិស័កមានដូចជាភាពចង្អៀតណែនដែលមិនអាចរក្សាគម្លាតសុវត្ថិភាពមិនមានបន្ទប់ទឹកនិងគ្មានកន្លែងលាងសម្អាតដៃគ្រប់គ្រាន់ហើយបន្ទប់ទឹកប្រើប្រាស់រួមគ្នារវាងបុរសនិងស្ត្រីសម្ភារៈប្រើប្រាស់មិនគ្រប់គ្រាន់ពិសេសសម្រាប់ស្ត្រីនិងកុមារ មន្ត្រីអង្គការដដែលកញ្ញាត្រីសុភាទទួលឲ្យរដ្ឋាភិបាលពង្រីកនៅយន្តការឆ្លើយតបទៅនឹងវិបត្តិកូវីដ-19ដើម្បីជួយដល់ពលករកម្ពុជាដែលកំពុងជួបការលំបាកទាំងនេះឲ្យបានសពជ្រុងជ្រោយជាបន្ទាន់និងមានប្រសិទ្ធភាពសូមផងដែរទៅដល់ការអន្តរាគមន៍ក៏ដូចជាការសហការគ្នារវាងរដ្ឋាភិបាលទាំងពីរ
chúng mỗi năng rất thành ba cam chia năng rất thành ba hai không ca cùng rịch nơi cô là dục bay có đôi chia ca có đo lấy chúng nuôi sự group xem xén làm bay ao tự đo polo co hai mình trai cận ha toa tài quạt chia polo co sập chập miền ai cứ sa sập chập từ dương đo chúng nuôi nô hề để xa để không cả lại tiền sạn nít dương đăng tha nè na để rong cứu chiến kế nè na đài là trai ban kê kênh của quán kiếp sạc cắt họ bị bắt nè chẳng dương trai cận khu tự đo phụ quạt ông ca ông trai chia này từ sân pro về IOM ประจำกัมพูชีกาลปิดง่ายตีพรำคาเซฮาบังฮันทาปลกอกขมายดัลเวิลตลับหมอกประเทศวิ้งมีนจำนวนเชียงมาภายปีเมินพรำปอนเนี่ยขนมนุสไตรเชียงดับเมินปีปอนเนี่ยหรือสมาร์ตหนึ่งสายสปรำจอยพรำเพรอยโดยซาสถานเพียบตู้เรือดาวจมื้อโควิดอัปรำบ้วนในประเทศไทยจานิกชมคายสุน้องวัชิวอาซีเซไรเรกาปิรอธนีวอชิงตันជាលោកអ្នកស្ដាប់ជាទីមេត្រីអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលមិនគួរពន្លឿនការចាក់វ៉ាក់សាំងឲ្យកុមារអាយុ6ឆ្នាំដល់11ឆ្នាំមុនការសម្រេចរបស់អង្គការសុខភាពពិភពលោកនោះទេពីព្រោះថានេះគឺជាការផ្សងគ្រោះថ្នាក់ឲ្យដល់នាំឲ្យមានការរិះគន់ថាកម្ពុជាគឺជាកន្លែងសាកល្បងវ៉ាក់សាំងរបស់ក្រុមហ៊ុនចិនចាក់ការលើកឡើងនេះនៅបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនសម្រេចបើកយុទ្ធនាការចាក់វ៉ាក់សាំងបង្ការជំងឺ Covid-19 របស់ក្រុមហ៊ុនចិនឲ្យកុមារអាយុចាប់ពី6ឆ្នាំដល់11ឆ្នាំចាប់តាំងពីថ្ងៃសុក្រនេះតទៅខណៈដែលមិនទាន់មានការអនុញ្ញាតដោយអង្គការសុខភាពពិភពលោកនៅឡើយចាអ្នកស្រីសុជីវីរាយការណ៍ព័ត៌មាននេះដូចតទៅអ្នកជំនាញផ្នែកវិទ្យាសាស្ត្រនិងមន្ត្រីសង្គមស៊ីវិលលើកឡើងថារដ្ឋាភិបាលលោកហ៊ុនសែនគួរពិចារណារងចាំការអនុញ្ញាតជាផ្លូវការពីអង្គការសុខភាពពិភពលោកជាមុនសិនមុននឹងសម្រេចចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 របស់ក្រុមហ៊ុនចិនដល់កុមារអាយុចន្លោះពី6ដល់11ឆ្នាំដើម្បីធានាអំពីសុវត្ថិភាពឱសថការីខ្មែររស់នៅប្រទេសអូស្ត្រាលីលោកលឹមសួរថ្លែងថាមកដល់ពេលនេះប្រទេសនានានៅលើពិភពលោករួមមានសហរដ្ឋអាមេរិកសហភាពអឺរ៉ុបនិងអូស្ត្រាលីជាដើមទើបសម្រាប់ចាក់វ៉ាក់សាំងបង្ការជំងឺ COVID-19 ដល់ក្មេងអាយុចាប់ពី12ឆ្នាំឡើងទៅប៉ុន្តែសម្រាប់ក្មេងអាយុក្រោម12ឆ្នាំកំពុងស្ថិតក្នុងដំណាក់កាលសិក្សានៅឡើយប៉ុន្តែលោកឲ្យដឹងថាប្រទេសចិនបានអនុញ្ញាតឲ្យប្រើប្រាស់បន្ទាន់នៅវ៉ាក់សាំងប្រភេទ Sinovac សម្រាប់ក្មេងអាយុចាប់ពី3ដល់17ឆ្នាំតាំងពីខែមិថុនាហើយចិនបានអះអាងថាមានប្រសិទ្ធភាពនិងសុវត្ថិភាពសម្រាប់កុមារទោះជាយ៉ាងណាឱសថការីរូបនេះយល់ថារដ្ឋាភិបាលកម្ពុជាគួរតែសិក្សាលំអិតបន្ថែមទៀតអំពីហានិភ័យនិងត្រូវរងចាំការអនុញ្ញាតជាផ្លូវការពីអង្គការសុខភាពពិភពលោកជាមុនសិនដើម្បីកុំឲ្យប៉ះពាល់សម្រាប់កុមារគឺថាក្នុងទស្សនៈប្រទេសខាងលិចទីប្រទេសអូស្ត្រាលីគេគិតផ្សេងដូចគូមានប្រសាសន៍ថាបើអត់មានហានិភ័យអីទេគេមិនទាន់ប្រញាប់ទេយល់ទេមិនទាន់ប្រញាប់ទេបើប៉ះសិនជាប្រទេសយើងអានេះប៉ះសិននេះខ្ញុំអត់ដឹងប្រទេសយើងរបៀបម៉េចទេបើប៉ះសិនជាយើងអត់ទាន់មានហានិភ័យឬប្រជាជនខ្មែរខ្មែរយើងមិនទាន់មានបញ្ហានៅឡើយយើងអាចពន្យាទៅបន្តិចយើងចង់មើលលទ្ធផលពេញលេញចេញពីអង្គការសហប្រជាជាតិអានេះគឺខ្ញុំឡាតែបើយើងមានហានិភ័យហើយនៅក្នុងខ្មែរខ្លួនវាឆ្លងពេកដោយប្រទេសចិននៅប្រទេសចិននៅវូហាននៅស្អីស្អីប្រទេសក្នុងចិនឈ្មោះអីមួយទៀតដែរក៏អញ្ចឹងដែរក៏វាប្រញាប់ទៅចាក់នឹងដោយសារនេះការប្រញាប់ឡើយលោកលឹមសួរយល់ថាបើទោះបីជាកុមារមិនទាន់ចាក់វ៉ាក់សាំងក៏ដោយក៏រដ្ឋាភិបាលអាចបើកសាលារៀនបានដែរដោយគ្រាន់តែណែនាំតាមសាលារៀនឲ្យអនុវត្តវិធានការបង្ការមួយចំនួនដូចជាពាក់ម៉ាស់រក្សាគម្លាតនិងការលាងសម្អាតដៃតែចំពោះការបើកការសិក្សានេះអូស្ត្រាលីគេនៅតែបើកដដែលគ្រាន់តែពាក់ម៉ាស់ព្រោះវាមិនទាន់ជាឆ្លងណាស់ណាទេណាឆ្លងដែរនៅឆ្លងតែមិនច្រើនណាស់ណាមិនទាន់ចាក់នៅឡើយទេឥឡូវនេះគេចាប់បានរយៈ12ឆ្នាំឡើងទៅតែគេមិនទាន់ឲ្យចាក់គេយល់ឃើញថាការឆ្លងទៅលើក្មេងៗមានមិនច្រើនដូចមនុស្សចាស់នោះហើយការសិក្សានៅតែទៅសិក្សាដែរយើងពាក់ម៉ាស់ក្មេងសប្តាហ៍នេះក្រោមអាយុ12ឆ្នាំគេមិនឲ្យពាក់ម៉ាស់ក៏អត់អីដែរអានេះគេយល់ឃើញថាក្មេងក្រោម12វាមានប្រព័ន្ធការពារខ្លាំងជាងអ្នកចាស់ចាស់ឡើយគេមិនព្រួយបារម្ភប៉ុន្មានការលើកឡើងរបស់អ្នកជំនាញសុខាភិបាលបែបនេះគឺបន្ទាប់ពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនកាលពីថ្ងៃទី15ខែកញ្ញាបានសម្រេចប្រើប្រាស់វ៉ាក់សាំង Sinovac របស់ក្រុមហ៊ុនចិនចន្លោះពី6ឆ្នាំដល់11ឆ្នាំនៅទូទាំងប្រទេសប្រមាណ 1,800,000 នាក់ដើម្បីឈានទៅបើកសាលាបឋមសិក្សាឡើងវិញការប្រកាសបើកយុទ្ធនាការចាក់វ៉ាក់សាំងរបស់ក្រុមហ៊ុនចិនដល់កុមារនេះធ្វើឡើងក្រោយពីប្រមុខការទូតរបស់ចិនលោកវ៉ាងយីមកបំពេញទស្សនកិច្ចនៅកម្ពុជាកាលពីថ្ងៃទី12ខែកញ្ញា
វិទ្យុអាស៊ីសេរីនៅមិនទាន់អាចតាក់ទងអ្នកនាំពាក្យក្រសួងសុខាភិបាលអ្នកស្រីអៅវ៉ាន់ឌិនដើម្បីបកស្រាយអំពីរឿងនេះបានទេប៉ុន្តែក្រសួងសុខាភិបាលបានចេញសេចក្តីប្រកាសព័ត៌មានថាយុទ្ធនាការចាក់វ៉ាក់សាំងចិនជូនដល់កុមារដែលមានអាយុចាប់ពី6ឆ្នាំដល់11ឆ្នាំគឺធ្វើនៅរាជធានីភ្នំពេញខេត្តកណ្ដាលខេត្តព្រះសីហនុនិងខេត្តកោះកុងនឹងចាប់ផ្ដើមពីថ្ងៃទី17ខែកញ្ញាគណៈ21ខេត្តផ្សេងទៀតនឹងត្រូវចាប់ផ្ដើមពីថ្ងៃទី18ខែកញ្ញាតើតើក្នុងករណីចាក់វ៉ាក់សាំងដល់កុមារដើម្បីឈានទៅបើកសាលាបឋមសិក្សាឡើងវិញនេះអ្នកនាំពាក្យក្រសួងអប់រំយុវជននិងកីឡាលោករស់សុវិចារថ្លែងយ៉ាងខ្លីថាក្រសួងអប់រំគាំទ្រនិងអនុវត្តតាមការសម្រេចចិត្តជាយុទ្ធសាស្ត្ររបស់រដ្ឋាភិបាលប៉ុន្តែលោកមិនបានបកស្រាយពីភាពចាំបាច់ឬអត្ថប្រយោជន៍និងហានិភ័យចំពោះកុមារដែលចាក់វ៉ាក់សាំងបន្ទាន់នោះទេជុំវិញរឿងនេះប្រធានមជ្ឈមណ្ឌលពលរដ្ឋដើម្បីអភិវឌ្ឍនិងសន្តិភាពលោកយងកំឯងលើកឡើងថាការគិតគូររឿងផ្ដល់វ៉ាក់សាំងសម្រាប់កុមារដើម្បីបើកសាលារៀនឡើងវិញនេះគឺជារឿងល្អប៉ុន្តែលោកក៏ព្រួយបារម្ភដែរពីផលប៉ះពាល់អវិជ្ជមានដល់កុមារព្រោះកន្លងមកមិនសូវមានព័ត៌មានទូលំទូលាយអំពីការធ្វើតេស្តសាកល្បងវ៉ាក់សាំងចិននៅលើកុមារនោះទេលោកជំរំរដ្ឋាភិបាលបង្ហាញព័ត៌មានជាសាធារណៈឲ្យបានច្បាស់លាស់អំពីសុវត្ថិភាពនិងផលប៉ះពាល់ដើម្បីកុំឲ្យពលរដ្ឋព្រួយបារម្ភនិងរិះគន់ជុំវិញរឿងនេះបើសិនជាការចាក់នេះទទួលបានលទ្ធផលល្អអាហ្នឹងគឺនឹងមិនមានការរិះគន់អីទេបាទប៉ុន្តែបើសិនជាវាដល់ផលវិជ្ជមានច្រើនអាហ្នឹងវាអាចនឹងមានការរិះគន់ទៅដល់ផ្នែកវិជ្ជាសាស្ត្ររបស់យើងដែរបាទហើយនឹងការសម្រេចចិត្តរបស់យើងដែរបាទនេះជារឿងមួយសំខាន់ណាស់បាទជុំវិញបញ្ហានេះគឺការចាក់ឲ្យក្មេងនេះវាក៏មិនទាន់ជាការបញ្ញាពីដែរដោយសារថាកម្រិតនៃការឆ្លងហើយផលប៉ះពាល់ពី COVID-19 វាមានកម្រិតទៀតដែរបាទទៀតមែនទែនបាទហើយដែលមិនមែនជាក្រុមដែលប្រឈមខ្លាំងបាទរដ្ឋាភិបាលលហ៊ុនសែនហាក់មិនរាថយនៅក្នុងការទទួលយកវ៉ាក់សាំងចិនដើម្បីចាក់ឲ្យប្រជាពលរដ្ឋនោះទេក្រោមហេតុផលការពីអាយុជីវិតពលរដ្ឋទោះបីជាមានការរិះគន់អំពីប្រសិទ្ធភាពនិងសវត្ថភាពនៃវ៉ាក់សាំងចិនក្តីក្រៅពីបើកយុទ្ធនាការចាក់វ៉ាក់សាំងដល់កុមារដែលមានអាយុចាប់ពី6ឆ្នាំហើយនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនក៏កំពុងពិចារណាចាក់វ៉ាក់សាំងដល់កុមារដែលមានអាយុចន្លោះពី3ឆ្នាំដល់5ឆ្នាំដូចនៅប្រទេសចិនដែរនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីរាយការណ៍ពីរដ្ឋធានី Washingtonជាលោកនាយកទីមេត្រីពាក់ព័ន្ធនឹងចំនួនអ្នកស្លាប់ដោយសារជំងឺ COVID-19 វិញរហូតមកដល់ថ្ងៃ16ខែកញ្ញានេះបានកើនឡើងដល់2078អ្នកបន្ទាប់ពីមានចំនួនអ្នកស្លាប់11អ្នកបន្ថែមទៀតចាគិតត្រឹមព្រឹកថ្ងៃទី16ខែកញ្ញាកម្ពុជាមានអ្នកកើតជំងឺ COVID-19 សរុបជាង100,000អ្នកចាក្នុងនោះអ្នកជាសះស្បើយមានជាង 90,000 អ្នកជាក្រសួងសុខាភិបាលប្រកាសថាគិតត្រឹមថ្ងៃទី15ខែកញ្ញារដ្ឋាភិបាលចាក់វ៉ាក់សាំងជូនប្រជាពលរដ្ឋបាន7,800,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុប100,000អ្នកចំណែកឯកុមារនិងយុវជនដែលមានអាយុពី12ឆ្នាំដល់17ឆ្នាំវិញក្រសួងបញ្ជាក់ថាបានចាក់វ៉ាក់សាំងជាង1,700,000អ្នកក្នុងចំណោមអ្នកដែលត្រូវចាក់សរុប72,000,000អ្នកចាននៅជាមួយគ្នានេះក្រសួងសុខាភិបាលក៏បានប្រកាសថាយុទ្ធនាការចាក់វ៉ាក់សាំងជូនកុមារដែលមានអាយុពី6ឆ្នាំដល់11ឆ្នាំនោះគឺនឹងត្រូវចាប់ផ្ដើមនៅថ្ងៃទី17ខែកញ្ញានេះសម្រាប់រាជធានីភ្នំពេញខេត្តកណ្ដាលព្រះសីហនុនិងខេត្តកោះកុងស្របពេលដែលខេត្តទាំង21ផ្សេងទៀតត្រូវចាប់ផ្ដើមចាប់ពីថ្ងៃទី18ខែកញ្ញាតទៅជាលោកនាងជាទីមេត្រីវិទ្យុអសីស្រីផ្សាយតាមរលកធាតុអាកាសខ្លីឬ short wave តាមកម្រិតនិងកម្ពស់ដូចតទៅចាប់ពេលព្រឹកគឺចាប់ពីម៉ោង5កន្លះដល់ម៉ោង6កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9940 kHz ស្មើនឹងកម្ពស់30ម៉ែត្រចាសម្រាប់ពេលយប់វិញចាប់ពីម៉ោង7កន្លះដល់ម៉ោង8កន្លះគឺតាមរយៈរលកធាតុអាកាសខ្លី9960 kHz ស្មើនឹងកម្ពស់30ម៉ែត្រហើយនឹង11240 kHz ស្មើនឹងកម្ពស់25ម៉ែត្រចាសសូមអរគុណ
ជាទីមេត្រីរដ្ឋាភិបាលអូស្ត្រាលីផ្ដល់ការគាំទ្រដល់កម្ពុជាដើម្បីពង្រឹងសុខភាពការងារក្នុងវិស័យសំណង់ក្រោយពីមានគ្រោះថ្នាក់បាក់រលំសំណង់អគារសម្រាប់មនុស្សជាច្រើនអ្នកជាបន្តបន្ទាប់សេចក្តីប្រកាសព័ត៌មានរបស់ស្ថានទូតអូស្ត្រាលីកាលពីថ្ងៃទី16ខែកញ្ញាឲ្យដឹងថាឯកអគ្គរដ្ឋទូតអូស្ត្រាលីប្រចាំកម្ពុជាលោកផាប់ឡូកងនិងរដ្ឋលេខាធិការនៃក្រសួងដែនដីនគររូបនីយកម្មនិងសំណង់គឺលោកឆាន់សផាន់បានចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះក្នុងកិច្ចសហប្រតិបត្តិការពង្រឹងសុខភាពការងារក្នុងវិស័យសំណង់នៅកម្ពុជាហើយដែននឹងចាប់អនុវត្តនៅចុងឆ្នាំ2021ខាងមុខចាំមុនចុះហត្ថលេខាលើកិច្ចព្រមព្រៀងនេះលោកឯកអគ្គរដ្ឋទូតអូស្ត្រាលីក៏បានជួបពិភាក្សាជាមួយនឹងរដ្ឋមន្ត្រីក្រសួងដែនដីនគររូបនីយកម្មនិងសំណង់លោកជាសភារាដើម្បីពិភាក្សាអំពីការគ្រប់គ្រងផ្នែកបច្ចេកទេសរបស់អូស្ត្រាលីក្នុងវិស័យសំណង់និងទំនាក់ទំនងទ្វេភាគីរបស់ប្រទេសទាំងពីរជាសេចក្តីប្រកាសព័ត៌មានបន្តថាក្នុងក្របខ័ណ្ឌនៃកិច្ចព្រមព្រៀងនេះជាដំបូងអូស្ត្រាលីនឹងបង្កើតគោលការណ៍ណែនាំលើផ្នែកសុខភាពនិងពង្រឹងសុខភាពដើម្បីកាត់បន្ថយហានិភ័យនៃការស្លាប់និងគ្រោះថ្នាក់នានានៅការដ្ឋានសំណង់ចាប់បន្ថែមពីនេះអ្នកជំនាញការអូស្ត្រាលីនឹងផ្ដល់ការពង្រឹងសមត្ថភាពដល់ក្រុមការងាររបស់ក្រសួងដែនដីលើការត្រួតពិនិត្យនិងការពង្រឹងស្តង់ដារថ្មីដើម្បីជំរុញការយល់ដឹងនិងការទទួលខុសត្រូវរបស់វិស័យឯកជនលើការងារសំណង់នេះយ៉ាងកម្មវិធីគ្រប់គ្រងរបស់អូស្ត្រាលីលើវិស័យសំណង់នេះគឺជាផ្នែកមួយនៃកម្មវិធីវិនិយោគក្នុងវិស័យហេដ្ឋារចនាសម្ព័ន្ធរបស់រដ្ឋាភិបាលអូស្ត្រាលីរយៈពេល6ឆ្នាំក្នុងទឹកប្រាក់ចំនួន750លានដុល្លារអូស្ត្រាលីហើយដែលស្មើនឹង736លានដុល្លារអាមេរិកចាប់ពីខែមិថុនាឆ្នាំ2019ដល់ដើមខែមករាឆ្នាំ2020មានសំណង់អគារខ្ពស់ខ្ពស់កំពុងសាងសង់ចំនួន3បានបាក់រំលំរៀបដល់ដីក្នុងនោះគឺកាលពីថ្ងៃទី22ខែមិថុនាឆ្នាំ2019មានអគារកំពស់7ជាន់នៅខេត្តព្រះសីហនុបានបាក់រំលំបណ្ដាលឲ្យកម្មករសំណង់28នាក់ស្លាប់និងរបួស26នាក់ផ្សេងទៀតបន្ទាប់មកនៅដើមខែធ្នូឆ្នាំ2019មានករណីបាក់រលំសាលាឆាន់នៅវត្តគោកចកក្នុងខេត្តសៀមរាបដែលបណ្ដាលឲ្យកម្មករ3នាក់ស្លាប់និង13នាក់ទៀតរងរបួសចាហើយករណីចុងក្រោយកាលពីថ្ងៃទី3ខែមករាឆ្នាំ2020គឺបាក់រលំអគារកម្ពស់7ជាន់កំពុងសាងសង់នៅក្នុងខេត្តកែបដែលបណ្ដាលឲ្យមនុស្ស36នាក់ស្លាប់និងរងរបួស23នាក់ផ្សេងទៀតចាកករណីបាក់រលំសំណង់ដែលសាងសង់ខុសបច្ចេកទេសនិងខុសច្បាប់ទាំងនេះគឺគ្មានមន្ត្រីរដ្ឋាភិបាលគ្រប់គ្រងផ្នែកសំណង់ណាម្នាក់ចាប់ទទួលខុសត្រូវនិងផ្ដន្ទាទោសនោះឡើយបាទវិភាគជាលោកនាយកទីមេត្រីទីប្រឹក្សារដ្ឋនិងជារដ្ឋមន្ត្រីក្រសួងការបរទេសចិនលោកវ៉ាងជីបានចាក់ចេញពីប្រទេសកម្ពុជាកាលពីព្រឹកថ្ងៃទី13ខែកញ្ញាក្រោយពីលោកបានបំពេញទស្សនកិច្ចរយៈពេល2ថ្ងៃចាក់ក្នុងដំណើរទស្សនកិច្ចលើកទី2មកកាន់កម្ពុជាក្នុងរយៈពេលមិនដល់1ឆ្នាំនៅលើកនេះលោកវ៉ាងជីបានជួបពិភាក្សាជាមួយរដ្ឋមន្ត្រីការបរទេសកម្ពុជាលោកប្រាក់សុខុនចូលរួមពិធីប្រគល់និងទទួលជាមួយលោកហ៊ុនសែននៅពហុកីឡាដ្ឋានជាតិមរតកតេជោនិងជួបពិភាក្សាជាមួយនឹងលោកហ៊ុនសែននៅវិមានសន្តិភាពផងដែរក្រៅពីនេះលោកក៏មានជំនួបអាហារការងារពេលព្រឹកជាមួយលោកហៅណាំផុងអតីតរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាហើយបច្ចុប្បន្នលោកជាសហប្រធានគណៈកម្មាធិការសម្របសម្រួលអន្តររដ្ឋាភិបាលកម្ពុជាទាំងចិនជាទូជាយ៉ាងណាគេសង្កេតឃើញថានៅគ្រប់ជំនួបទាំងអស់នេះរដ្ឋាភិបាលកម្ពុជានិងភាគីចិនមិនបានបង្ហាញលទ្ធផលនៃកិច្ចពិភាក្សារវាងប្រទេសទាំងពីរអំពីវិស័យសន្តិសុខការពារជាតិបញ្ហាតំបន់និងអន្តរជាតិនោះឡើយ
ចាតាការនេះអាចធ្វើឲ្យគេមានមន្ទិលសង្ស័យដោយបណ្ដៃខ្លះចំពោះចំហគោនយោបាយអព្យាក្រឹតរបស់កម្ពុជានៅចំពោះមុខឥទ្ធិពលដ៏គួរឲ្យបារម្ភរបស់ចិនមកលើកម្ពុជានេះចាលោកមានរិទ្ធមានប័ត្រវិភាគអំពីរឿងនេះដូចតទៅ២ថ្ងៃនៅមុនដំណើរទស្សនកិច្ចរបស់ប្រមុខការទូតចិនមកកាន់កម្ពុជាក្រសួងការបរទេសកម្ពុជា បានចេញសេចក្តីប្រកាសព័ត៌មានបញ្ជាក់ថាគឺជាដំណើរទស្សនកិច្ចដែលតបតាមការអញ្ជើញរបស់លោកប្រាក់សខុនរដ្ឋមន្ត្រីក្រសួងការបរទេសកម្ពុជាសេចក្តីប្រកាសព័ត៌មានឲ្យដឹងថានៅក្នុងជំនួបជាមួយលោកប្រាក់សខុនប្រមុខការទូតនៃប្រទេសទាំងពីរក៏នឹងពិភាក្សាលើទិដ្ឋភាពផ្សេងៗនៃកិច្ចសហប្រតិបត្តិការទ្វេភាគីរួមមានការប្រយុទ្ធប្រឆាំងនឹងជំងឺកូវីដ-19ពាណិជ្ជកម្មនិងការវិនិយោគការអប់រំសន្តិសុខនិងការការពារជាតិ ព្រមទាំងបញ្ហាក្នុងតំបន់និងអន្តរជាតិដែលជាប្រយោជន៍នឹងជាកង្វល់រួមរបស់ប្រទេសទាំងពីរទោះជាយ៉ាងណាក៏ដោយក្រោយភាគីទាំងពីរបានជួបគ្នានៅក្រសួងការបរទេសទាំងលោកប្រាក់សខុននិងទាំងលោកវ៉ាងយីមិនបានបង្ហើបឲ្យគេឯងដឹងអំពីខ្លឹមសារនៃកិច្ចពិភាក្សាទៅលើប្រធានបទសន្តិសុខការការពារជាតិបញ្ហាក្នុងតំបន់និងពិភពលោកដែលភាគីទាំងពីរបានពិភាក្សានោះឡើយ ទាំងអស់នេះហើយប្រហែលជាប្រធានបទដែលមហាជនចង់ដឹងចង់ឮខ្លាំងជាងគេនៅក្រោយជំនួបរវាងភាគីទាំងពីរសន្និសីទកាសែតបានធ្វើឡើងក្រោយជំនួបនោះក៏មិនបានផ្ដល់ពេលវេលាឲ្យបានច្រើនសម្រាប់ឲ្យអ្នកសារព័ត៌មានបានសួរនោះទេគឺឃើញថាមានអ្នកកាសែតតាពីរអ្នកប៉ុណ្ណោះដែលមានឱកាសបានសួរសំណួរគឺអ្នកកាសែតមកពីទូរទស្សន៍ជាតិកម្ពុជាតទៅកនិងអ្នកកាសែតម្នាក់ទៀតមកពីបណ្ដាញសារព័ត៌មានរបស់ចិន ចំណែកនៅក្រៅជំនួបជាមួយលោកហ៊ុនសែននៅឯវិមានសន្តិភាពនិងជំនួបជាមួយលោកហៅណាំហុងនៅសន្តិការគារលើរ៉ូយ៉ាល់ភាគីកម្ពុជានិងចិនក៏មិនបានលើកឡើងអំពីបញ្ហាសន្តិសុខការការពារជាតិបញ្ហាក្នុងតំបន់និងអន្តរជាតិដែលជាកង្វល់រួមរបស់កម្ពុជានិងចិននោះទេ បើទោះបីជាដំណើរទស្សនកិច្ចរបស់ប្រមុខការទូតចិនត្រូវបានទទួលដោយភាពអធិកអធម ដំណើរទស្សនកិច្ចនេះក៏បានបន្សល់ទុកនៅចម្ងល់មួយចំនួនផងដែរក្រោយការចាក់ចែងរបស់លោកវ៉ាងយីពីកម្ពុជាគេប្រហែលជាមិនជឿទេថាលោកវ៉ាងយីមកកាន់កម្ពុជានៅពេលនេះគ្រាន់តែដើម្បីចូលរួមពិធីប្រគល់ពហុកីឡាឋានឬធ្វើជាអធិបតីនៅក្នុងពិធីចុះហត្ថលេខាលើឯកសារមួយចំនួនប៉ុណ្ណោះទេក៏ប៉ុន្តែអាចនៅមានបញ្ហាសំខាន់ៗជាងនេះច្រើនទៀតដែលភាគីទាំងពីរបានពិភាក្សាគ្នាហើយពួកគេមិនបានប្រកាសឲ្យដឹង ការសន្និដ្ឋានដូចនេះគឺដោយសារតែហេតុថាដំណើរទស្សនកិច្ចរបស់លោកវ៉ាងយីនៅកម្ពុជានៅពេលនេះគឺក្រោយពីអនុរដ្ឋមន្ត្រីការបរទេសអាមេរិកអ្នកស្រីវិនឌីស៊ឺម៉ិនបានមកកាន់កម្ពុជាដែលនៅពេលនោះមន្ត្រីការទូតជាន់ខ្ពស់របស់អាមេរិករូបនេះបានទទួចឲ្យរដ្ឋាភិបាលកម្ពុជាលើកកម្ពស់លទ្ធិប្រជាធិបតេយ្យគោរពសិទ្ធិមនុស្សរក្សាតុល្យភាពនៃគោលនយោបាយអព្យាក្រឹតរបស់ខ្លួននិងសម្ដែងការព្រួយបារម្ភអំពីព័ត៌មានន
តាំងនៃមូលដ្ឋានកងទ័ពជើងទឹករៀមដែលមានការចោទប្រកាន់នោះអ្នកស្រី Wendy Sherman ក៏បានលើកឡើងអំពីការវាយកំទេចចោលនៅអាគារដែលជាជំនួយរបស់សហរដ្ឋអាមេរិកនៅឯមូលដ្ឋានកងទ័ពជើងទឹករៀមដោយភាគីកម្ពុជាមិនបានប្រាប់ទៅឲ្យសហរដ្ឋអាមេរិកដឹងជាមុនបន្ថែមពីនេះទៀតដំណើរទស្សនកិច្ចរបស់លោកវ៉ាងយីលើកនេះធ្វើឡើងជាងកន្លះខែប៉ុណ្ណោះក្រោយដំណើរទស្សនកិច្ចរបស់អនុប្រធានាធិបតីអាមេរិកអ្នកស្រី Kamala Harris ទៅកាន់ប្រទេសសិង្ហបុរីនិងប្រទេសវៀតណាមអនុប្រធានាធិបតីអាមេរិកដែលមានដើមកំណើតមកពីអាស៊ីរុនេះបានអំពាវនាវដល់ចំហឲ្យប្រទេសនៅអាស៊ានរួមគ្នាជាមួយសហរដ្ឋអាមេរិកដើម្បីទប់ទល់ទៅនឹងមហិច្ឆតាវៀតទីនិយមរបស់ចិនប៉ះសិនបើសហរដ្ឋអាមេរិកមានចេតនាយកប្រទេសវៀតណាមមួយទៀតដើម្បីឡោមព័ទ្ធអធិបតេយ្យរបស់ចិននៅភូមិភាគឥណ្ឌូចិននិយាយដលែកនិងនៅភូមិភាគអាស៊ីអាគ្នេយ៍និយាយជារួមនោះប្រកាសណាចិនមិនអាចឲ្យកម្ពុជារបូតចេញពីដៃរបស់ខ្លួននោះឡើយលក្ខណៈនៃភូមិសាស្ត្ររបស់ប្រទេសឡាវក៏ប្រហាក់ប្រហែលទៅនឹងកម្ពុជានោះដែរដូច្នេះហើយទើបបានជាគេមើលឃើញថាចិនបានព្យាយាមស្អំចិត្តទាំងមេដឹកនាំកម្ពុជានិងមេដឹកនាំឡាវហើយជាក់ស្ដែងជញ្ជីងគោលនយោបាយការបរទេសរបស់ប្រទេសទាំងពីរនេះត្រូវបានគេមើលឃើញថាហាក់ផ្អៀងខ្លាំងទៅខាងប្រទេសចិនមែនរហូតដល់កន្លងទៅមានអ្នកការទូតចូលនិវត្តន៍របស់ប្រទេសសិង្ហបុរីទទូចឲ្យអាស៊ានដកកម្ពុជានិងឡាវចេញពីបញ្ជីសមាជិកភាពនៃអង្គការតំបន់មួយនេះទៀតផងបន្ថែមពីលើនេះកម្ពុជានឹងដើរតួនាទីសំខាន់នៅចុងឆ្នាំនេះនិងឆ្នាំបន្ទាប់ដ
ដោយសារតែកម្ពុជាត្រូវមានទូនាទីជាអ្នករៀបចំកិច្ចប្រជុំកំពូលអាស៊ីអឺរ៉ុបនៅក្នុងខែវិច្ឆិកាឆ្នាំ2021និងធ្វើជាប្រធានបដូវអាស៊ាននៅពេញមួយឆ្នាំ2022ក្នុងករណីនេះចិនក៏ប្រហែលជាអាចប្រើប្រាស់កម្ពុជាជាថ្មីដែរដើម្បីការពារផលប្រយោជន៍របស់ខ្លួននៅចំពោះមុខការប្រឈមនឹងការឡោមព័ទ្ធរបស់សហរដ្ឋអាមេរិកប្រទេសដៃគូនិងសម្ព័ន្ធមិត្តទប់ទល់ទៅនឹងការវាយទីដែនអធិបតេយ្យនយោបាយនិងយោធាខ្លាំងក្លារបស់ចិនជាក់ស្ដែងរដ្ឋាភិបាលចិនធ្លាប់បានប្រើប្រាស់អធិបតេយ្យរបស់ខ្លួនមកលើកម្ពុជាម្ដងរួចមកហើយកាលពីឆ្នាំ2012នៅពេលដែលកម្ពុជាធ្វើជាម្ចាស់ផ្ទះអាស៊ានដោយរៀងខ្ទប់មិនឲ្យចេញសេចក្តីថ្លែងការណ៍រួមនៃកិច្ចប្រជុំរដ្ឋមន្ត្រីការបរទេសអាស៊ានព្រោះវាប៉ះពាល់ដល់ផលប្រយោជន៍របស់ចិននៅក្នុងរឿងចំនួនសមុទ្រចិនខាងត្បូងនៅក្នុងពិធីប្រគល់ទទួលពហុកីឡាឋានពីចិនលោកហ៊ុនសែនបានប្រកាសដោយអត់លាក់លៀមថាការទទួលនៅពហុកីឡាឋាននេះគឺគ្រាន់តែជាសមិទ្ធផលដើមរដូវនៃទំនាក់ទំនងដៃថែបរវាងកម្ពុជានិងចិនដែលផ្ដល់ដោយប្រធានាធិបតីចិនលោកស៊ីជីនពីងតែប៉ុណ្ណោះហើយអ្វីបានជាខ្ញុំត្រូវនិយាយថាវាជាការទទួលផលដើមរដូវយើងមិនមែនតាក់ទងជាមួយចិនត្រឹមតែថ្ងៃនេះឬថ្ងៃស្អែកបន្ទាប់ពីកទួល start នេះរួចហើយនោះទេយើងត្រូវធ្វើជាមួយមិត្តចិនច្រើនឆ្នាំតទៅទៀតតាមពិតទៅនៅក្នុងទំនាក់ទំនងអន្តរជាតិគ្មានប្រទេសណាមួយដែលត្រូវខ្លាចជាសត្រូវរបស់ប្រទេសមួយផ្សេងទៀតជារៀងរហូតឬក៏ជាមិត្តល្អជារៀងរហូតនោះដែរទំនាក់ទំនងរវាងរដ្ឋនិងរដ្ឋជាទូទៅគឺអាស្រ័យទៅលើផលប្រយោជន៍របស់ប្រទេសនោះជាមួយប្រទេសផ្សេងទៀតជាក់ស្ដែងគេបានដឹងថានៅក្នុងឆ្នាំ1988គឺរយៈពេល3ឆ្នាំក្រោយពេលដែលលោកហ៊ុនសែនឡើងកាន់តំណែងជានាយករដ្ឋមន្ត្រីរួចមកដែលមានការគាំទ្រពីប្រទេសវៀតណាមនិងសហភាពសូវៀតដែលជាគូប្រជែងរបស់ចិននៅពេលនោះលោកហ៊ុនសែនបានថ្កោលទោសចិនថាគឺជាឫសគល់នៃអំពើសោកនាដកម្មទាំងឡាយនៅកម្ពុជាចំណែកជនជាតិភាគតិចចិននៅកម្ពុជាដែលសេសសល់ពីការកាប់សម្លាប់របស់ខ្មែរក្រហមត្រូវលួចរៀនភាសាជនជាតិរបស់ខ្លួនដោយសម្ងាត់ព្រោះថារបបសាធារណរដ្ឋប្រជាមានិតកម្ពុជាបានហាមឃាត់មិនឲ្យមានការផ្សព្វផ្សាយអំពីវប្បធម៌របស់ចិននៅកម្ពុជានោះទេគណៈសាលារៀនភាសាចិនត្រូវបានរដ្ឋាភិបាលនៃរបបនោះដាក់បំរាមមិនឲ្យដំណើរការនោះឡើយលោកហ៊ុនសែនទើបចាប់ផ្ដើមមានទំនាក់ទំនងជាមួយប្រទេសចិននៅក្រៅព្រឹត្តិការណ៍រដ្ឋប្រហារបង្ហូរឈាមថ្ងៃទី5ទី6ខែកក្កដាឆ្នាំ1997ប៉ុណ្ណោះបន្ទាប់ពីចិនបានបោះបង់ចោលព្រះអង្គម្ចាស់នរោត្តមរណរដ្ឋដែលត្រូវបានលោកហ៊ុនសែនធ្វើរដ្ឋប្រហារទម្លាក់ចេញពីតំណែងទំនាក់ទំនងរវាងលោកហ៊ុនសែននិងចិនកាន់តែមានភាពរឹងមាំរហូតដល់ភាគីទាំងពីរបានប្រសិទ្ធនាមថាជាមិត្តដៃថែបនៅក្នុងពេលបច្ចុប្បន្ននេះរីឯភាសាចិនទៀតសោតដែលធ្លាប់ត្រូវបានរបបលោកហ៊ុនសែនហាមឃាត់មិនឲ្យរៀនកាលពីទសវត្សរ៍ទី80នោះនៅពេលនេះក៏ត្រូវបានក្រសួងទេសចរកម្ពុជារៀបចំឲ្យសិក្សាកម្រិតដំបូងដោយឥតគិតថ្លៃទៀតផងក៏ប៉ុន្តែការប្រកាសរបស់លោកហ៊ុនសែនថាទំនាក់ទំនងកម្ពុជាចិនគ្មានពេលណារង្គោះរង្គើហើយថាបើមិនឲ្យលោកទៅពឹងចិនតើឲ្យលោកទៅពឹងអ្នកណាជាដើមនោះប្រកាសណាស់វាពិបាកឲ្យគេជឿណាស់ថាលោកហ៊ុនសែនមិនលំអៀងទៅរកប្រទេសចិនបើទោះបីជាលោកតែងតែប្រកាសថាលោកមិនលំអៀងក៏ដោយចុះប្រការនេះហើយទើបធ្វើឲ្យក្រុមអ្នកតាមដានស្ថានភាពនយោបាយកម្ពុជាតែងតែមានការបារម្ភអំពីការដើរភ្លាត់គន្លងអព្យាក្រឹតរបស់កម្ពុជាដែលអាចនាំហានិភ័យដល់ប្រទេសជាតិដូចក្នុងពេលអតីតកាលពួកគេចង់ឲ្យរបបលោកហ៊ុនសែនប្រកាន់ខ្ជាប់នូវគោលការណ៍អព្យាក្រឹតអចិន្ត្រៃយ៍មិនចូលបក្សសម្ព័ន្ធនិងសន្តិសហវិជ្ជមានឲ្យពិតប្រាកដជាមួយប្រទេសទាំងអស់នៅលើពិភពលោកទាំងជាមួយប្រទេសជិតខាងនិងប្រទេសមហាអំណាចនានាខ្ញុំបាទមេរិត Visual Z ស្រីរាយការណ៍ពីរដ្ឋធានី Washington ចាលូននាងជាទីមេត្រីក្នុងឱកាសនេះដែរនាងខ្ញុំសូមថ្លែងអំណរគុណដល់លោកនាងកញ្ញាដែលតែងតែមានភក្ដីភាពចំពោះការផ្សាយរបស់យើងហើយចាត់ទុកការស្ដាប់ Visual Z ស្រីជាផ្នែកមួយនៃសកម្មភាពប្រចាំថ្ងៃរបស់លោកអ្នកចាកការគ្រប់គ្រងរបស់លោកនាងនេះហើយដែលធ្វើឲ្យយើងខ្ញុំមានទឹកចិត្តកាន់តែខ្លាំងបន្ថែមទៀតក្នុងការស្វែងរកនិងផ្តល់ព័ត៌មានសម្រាប់ជូនលោកនាងចាំមានអ្នកស្ដាប់និងអ្នកទេសនាកាន់តែច្រើនកាន់តែធ្វើឲ្យយើងខ្ញុំមានភាពស្វាហាប់មោះមុតជាបន្តទៀតចាយើងខ្ញុំសូមអរគុណទុកជាមុនហើយក៏សូមអញ្ជើញលោកនាងកញ្ញាចូលរួមជំរុញសកម្មភាពផ្តល់ព័ត៌មានរបស់យើងនេះឲ្យកាន់តែបានជោគជ័យបន្ថែមទៀត
ចាលោកអ្នកនាងអាចជួយយើងខ្ញុំបានដោយគ្រាន់តែចុចចែករំលែកឬ Share ការផ្សាយរបស់យើងខ្ញុំនៅលើបណ្ដាញសង្គម Facebook និង YouTube ទៅកាន់មិត្តភ័ក្តិរបស់លោកអ្នកនាងដើម្បីឲ្យការផ្សាយរបស់យើងបានទៅដល់មនុស្សកាន់តែច្រើនចាសូមអរគុណជាលោកនាយកទីមេត្រីក្រុមអង្គការសង្គមស៊ីវិលការពារសិទ្ធិស្ត្រីទាំងការងារក្នុងនិងក្រៅប្រព័ន្ធអំពាវនាវដល់រដ្ឋាភិបាលនិងភាគីពាក់ព័ន្ធឲ្យបង្កើតគោលនយោបាយជាតិគាំពារមាតុភាពសម្រាប់ស្ត្រីគ្រប់រូបដោយគ្មានការរើសអើងចាកការអំពាវនាវនេះបន្ទាប់ពីអង្គការអុកស្វាមបានបិទបញ្ចប់យុទ្ធនាការតាមអនឡាញឬហៅថាយុទ្ធនាការ Digital ស្ដីពីកិច្ចគាំពារមាតុភាពជាអ្នកស្រីសុជីវីមានសេចក្តីរាយការណ៍ពុស្ដាដាច់តឡៃមួយទៀតជុំវិញបញ្ហានេះក្រុមអង្គការសង្គមស៊ីវិលអំពាវនាវជាថ្មីទៀតដល់សាធារណជននិយោជកនិងម្ចាស់អាជីវកម្មនិងអ្នកបង្កើតគោលនយោបាយជាតិរួមគ្នាធានាឲ្យបានថាស្ត្រីកម្មករទាំងអស់អាចទទួលបានការគាំពារមាតុភាពគ្រប់គ្នាក្នុងនោះក៏ត្រូវរាប់បញ្ចូលទាំងស្ត្រីដែលធ្វើការនៅក្នុងសេដ្ឋកិច្ចក្រៅប្រព័ន្ធដែរប្រធានសហព័ន្ធសហជីពកម្មករចំណីអាហារនិងសេវាកម្មកម្ពុជាអ្នកស្រីឧតេផូលីនថ្លែងប្រាប់វិទ្យុអាស៊ីសេរីថាកិច្ចគាំពារមាតុភាពគួរតែត្រូវរដ្ឋាភិបាលធានាផ្ដល់ឲ្យស្ត្រីគ្រប់រូបទាំងស្ត្រីនៅក្នុងវិស័យសេវាកម្មកំសាន្តផងដែរអ្នកស្រីពន្យល់ថាកិច្ចគាំពារមាតុភាពគឺរាប់ចាប់តាំងពីមុនពេលដែលស្ត្រីពពោះពេលមានផ្ទៃពោះពេលសម្រាលកូននិងក្រោយពេលសម្រាលប៉ុន្តែអ្នកស្រីថារហូតមកដល់ពេលបច្ចុប្បន្ននេះស្ត្រីក្នុងវិស័យសេវាកម្មកំសាន្តមិនទទួលបានកិច្ចគាំពារទេនៅគ្រប់ដំណាក់កាលទាំងអស់នេះស្ត្រីនៅសេវាកម្មកំសាន្តយកឃើញភាគច្រើនគឺស្ត្រីសតវ័យក្មេងប៉ុន្តែយើងមិនឃើញមានស្ត្រីណាមួយធ្វើការនៅពេលដែលគាត់មានផ្ទៃពោះទេដោយសារមានកត្តាទី1នយោជករើសអើងហ្នឹងរួចទៅហើយនៅកន្លែងសេវាកម្មកំសាន្តហ្នឹងមានផ្ទៃពោះគឺចង្អាយមិនសំណំគេមានសំណាងអញ្ចឹងណាដល់ដំណាក់កាលទី2អ្នកខ្លះគាត់យកកូនចេញដោយសារគាត់ចង់បានការងារយើងសង្កេតខ្លាំងណាគឺគាត់ធ្វើបខំចិត្តពេលតែគាត់មកធ្វើការងារពេលយប់គាត់មានណាមើលកូនណាគាត់ទុកកូនគាត់ឲ្យចាក់សោនៅក្នុងកន្ទប់ដើម្បីគាត់ទៅធ្វើការអញ្ចឹងណាអត់មានណាមើលអញ្ចឹងណាអត់មានណាជួយមើលមានថាគាត់តល់ដៃតល់ជើងគាត់ចាក់សោកូនគាត់នៅក្នុងកន្ទប់ហើយទិញនំទិញអីទៅកូនគាត់ញ៉ាំនៅក្នុងកន្ទប់ហ្នឹងទៅរហូតតែគាត់បកមកធ្វើការវិញបានគាត់មានឱកាសនៅមើលថែទាំកូនអញ្ចឹងវាមិនជាកំហុសបោះម្ដាយទេភាគច្រើនគឺគេក៏បន្ទោសម្ដាយបន្តែបងខ្ញុំគឺខ្ញុំបន្ទោសរត់មកតាមអ្នកស្រីឧតេផលីនស្ត្រីធ្វើការផ្នែកសេវាកម្មកំសាន្តជាច្រើនម៉ឺននាក់ពុំបានការគាំពារពីរដ្ឋាភិបាលទេទាំងក្នុងស្ថានភាពនៅមុននិងក្នុងពេលមានវិបត្តិជំងឺ COVID-19 ចំណែកប្រធានសមាគមប្រជាធិបតេយ្យឯករាជ្យនៃសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពើមានប្រសាសន៍ថាក្រុមស្ត្រីធ្វើការងារផ្នែកក្រៅប្រព័ន្ធផ្សេងទៀតដូចជាអ្នកលក់ដូរតាមផ្លូវអ្នកអុសរទេះអ្នករើសសំរាមជាដើមភាគច្រើនក៏មិនទទួលបានការគាំពារពីរដ្ឋាភិបាលដែរលោកថានៅក្នុងវិបត្តិជំងឺ COVID-19 នេះអ្នកភាគតិចដែលធ្លាប់ទទួលបានបានសមត្ថភាពសម្រាប់ការពិនិត្យសុខភាពឆ្លងទន្លេដោយមិនបង់ប្រាក់ទទួលបានប្រាក់ឧបត្ថម្ភពីរដ្ឋាភិបាលនោះក៏អាញាធរពាក់ព័ន្ធមិនបានបន្តផ្ដល់ឲ្យពួកគាត់ទៀតដែរតាមការមើលឃើញគឺថាកញ្ចប់ថវិកាប្រចាំឆ្នាំដែលរដ្ឋៀបចំមិនមានរំលឹកតើតើតំណឹងទាំងជាប់ជំនាញគាំពារមេធាវីទៅដល់ស្ត្រីឬការក្នុងវិស័យក្រៅប្រព័ន្ធទេចំណុចទី1ហើយចំណុចទី2ពួកយើងក្រៅប្រព័ន្ធដោយសារគេលើកហេតុផលថាអត់បានបង់លុយចូលបោសសរដោយអ្នកធ្វើការក្នុងប្រព័ន្ធអញ្ចឹងហើយដែលជាបញ្ហាមួយដែលយើងមិនអាចទទួលបានមិនបានទទួលទាំងជាប់ថវិកាក៏ដូចជាគាំពារមេធាវីផ្សេងផ្សេងទៀតតើតើទាំងការគាំពារសុខភាពគាំពារកូនតូចៗរបស់គាត់អត់មានមជ្ឈមណ្ឌលថែទាំក្មេងថែទាំអីនឹងឯងកាលពីថ្ងៃទី15ខែកញ្ញាអង្គការអុកស្វាមបានបិទបញ្ចប់យុទ្ធនាការដែលមានចំណងជើងថាកិច្ចគាំពារមាតុភាពបន្ទាប់ពីបានផ្សព្វផ្សាយយ៉ាងទូលំទូលាយលើបញ្ហាកិច្ចគាំពារមាតុភាពនៅក្នុងតំបន់អាស៊ានយុទ្ធនាការនេះចាប់ផ្ដើមក្នុងទិវាពលកម្មអន្តរជាតិថ្ងៃទី1ខែឧសភាយុទ្ធនាការនេះគាំទ្រដល់ស្ត្រីកម្មករក្រៅប្រព័ន្ធនិងស្ត្រីដែលមានរបរចិញ្ចឹមជីវិតដោយខ្លួនឯងដែលមានចំនួនប្រមាណ 90% នៃស្ត្រីនៅក្នុងកម្លាំងពលកម្មនៅកម្ពុជាអង្គការនេះបញ្ជាក់ថាពួកគេមិនទទួលបានអត្ថប្រយោជន៍លើកិច្ចគាំពារមាតុភាពនោះទេដែលធ្វើឲ្យពួកគេคล้ายទៅជាជនងាយរងគ្រោះដោយសារតែជំងឺនិងភាពក្រីក្ររ៉ាំរ៉ៃតាមរយៈយុទ្ធនាការនេះអង្គការអុកស្វាមនិងដៃគូមានបំណងបំផុសការចូលរួមរបស់សាធារណជននិយោជក
និងម្ចាស់អាជីវកម្មអ្នកបង្កើតគោលនយោបាយជាតិដើម្បីរួមគ្នាជជែកពិភាក្សាអំពីការធានាឲ្យបានថាស្ត្រីកម្មករទាំងអស់នៅក្នុងប្រទេសកម្ពុជាអាចទទួលបានការគាំពារមាតុភាពគ្រប់គ្នាបន្ទាប់ពីដំណើរការអស់រយៈពេលជាង3ខែកន្លងទៅនេះយុទ្ធនាការនេះបានផ្សព្វផ្សាយទៅដល់អ្នកប្រើប្រាស់បណ្ដាញសង្គមជិត3លាននាក់នាយិកាអង្គការអុកស្វាមអ្នកស្រីលឹមសូលីនមានប្រសាសន៍នៅក្នុងសេចក្តីថ្លែងការណ៍របស់អង្គការនេះថាកិច្ចគាំពារមាតុភាពគឺជាបញ្ហាមួយដែលមានផលប៉ះពាល់ទៅដល់យើងទាំងអស់គ្នានៅពេលដែលអ្នកម្ដាយបងប្អូនស្រីនិងស្ត្រីជាភរិយាមានសុខភាពល្អនឹងមានសវត្ថភាពពួកយើងក៏មានសុខភាពល្អនិងមានសវត្ថភាពដូចគ្នាដែរប៉ុន្តែនៅពេលពួកគាត់ឈឺមានរបួសនៅកន្លែងធ្វើការឬធ្លាក់ចូលទៅក្នុងភាពក្រីក្រដោយសារតែយើងមិនបានគ្រប់គ្រងពួកគាត់នៅក្នុងអំឡុងពេលដែលពួកគាត់ពពោះសម្រាលកូននិងចិញ្ចឹមបីបាច់កូននោះគ្រួសារនិងសង្គមក៏រងការឈឺចាប់ដូចគ្នាដែរនៅក្នុងរឿងនេះអគ្គលេខាធិការនៃក្រុមប្រឹក្សាជាតិគាំពារសង្គមលោកដិតចនរិទ្ធអះអាងប្រាប់អង្គការអុកស្វាមថាកិច្ចគាំពារមាតុភាពជាពិសេសសម្រាប់ស្ត្រីនៅក្នុងគ្រួសារក្រីក្រនិងងាយរងគ្រោះដែលបច្ចុប្បន្ននេះស្ថិតក្នុងរបៀបវារៈចម្បងមួយនៃប្រព័ន្ធគាំពារសង្គមរបស់រដ្ឋាភិបាលមានដូចជាកម្មវិធីឧបត្ថម្ភសាច់ប្រាក់ជូនស្ត្រីមានផ្ទៃពោះនិងកុមារក្រោមអាយុ2ឆ្នាំបាទទោះជាយ៉ាងណាក្រុមអង្គការសង្គមស៊ីវិលមើលឃើញថាមិនទាន់គ្រប់គ្រាន់នៅឡើយទេព្រោះនៅមានពលរដ្ឋពិសេសស្ត្រីនៅក្នុងវិស័យក្រៅប្រព័ន្ធជាច្រើនទៀតដែលជួបការលំបាកបាត់បង់ចំណូលនៅមិនទាន់ត្រូវបានបញ្ចូលទៅក្នុងកម្មវិធីឧបត្ថម្ភសាច់ប្រាក់របស់រដ្ឋាភិបាលអ្នកស្រីឧតេផលីនលើកឡើងថានៅពេលរដ្ឋាភិបាលមិនទាន់មានគោលនយោបាយគាំពារមាតុភាពជាក់លាក់សម្រាប់ក្រុមស្ត្រីនេះអ្នកស្រីជំរុញឲ្យរដ្ឋាភិបាលប្រើប្រាស់ក្របខ័ណ្ឌច្បាប់ដែលមានស្រាប់ជាពិសេសគឺច្បាប់ការងារលើពីនេះអ្នកស្រីស្នាអាញាធរពពាន់បង្កើតមតិសហគមន៍សម្រាប់កុមារដោយគ្មានការរើសអើងដែលអាចឲ្យម្ដាយគ្រប់រូបមានលទ្ធភាពទៅធ្វើការដោយមានទំនុកចិត្តពីសុវត្ថិភាពរបស់កូនកូនអញ្ចឹងរដ្ឋត្រូវតែបង្វិលបកមកវិញសេវាបងរដ្ឋហ្នឹងត្រូវតែកសាងនូវទំនុកចិត្តហើយគុណភាពហើយនឹងអនាម័យដែលធ្វើឲ្យពលរដ្ឋហ្នឹងជឿជាក់បានមតិសហគមន៍នៅតាមមូលដ្ឋាននៅតាមភូមិឃុំសង្កាត់ហ្នឹងណាព្រោះយើងមើលឃើញឃុំសង្កាត់មានតែប៉ុន្តែបែជាឃុំសង្កាត់នឹងអត់បានដើរតួនាទីនៅក្នុងការជិតស្និទ្ធជាមួយនឹងពលរដ្ឋហើយធ្វើសេវាកម្មណាមួយដែលពលរដ្ឋមើលឃើញថាគឺត្រូវការព្រោះយើងមើលឃើញបច្ចុប្បន្នទៅជាឃុំសង្កាត់នឹងធ្វើតែទៅលើរឿងបោះឆ្នោតឯនឹងការពៀបាក់ឯនឹងចំណែកលោកវុនពៅវិញលោកស្នារដ្ឋាភិបាលកំណត់កម្រិតជីវភាពរបស់ពលរដ្ឋឲ្យបានត្រឹមត្រូវដើម្បីឲ្យស្ត្រីដែលក្រីក្រពិតប្រាកដអ្នកដែលធ្វើការនៅផ្នែកក្រៅប្រព័ន្ធបានទទួលអត្ថប្រយោជន៍ឲ្យសមស្របនឹងពាក្យថាពួកគេមិនត្រូវបានទុកចោលអាហ្នឹងឯងរដ្ឋត្រូវកំណត់ថាតើមនុស្សដែលមានជីវភាពកម្រិតណារដ្ឋត្រូវមានការសិក្សាត្រង់ជ្រៀងមួយដើម្បីវាតម្លៃពីកម្រិតជីវភាពពលរដ្ឋដែលធ្វើការក្នុងវិស័យក្រៅប្រព័ន្ធហ្នឹងថាតើកម្រិតណាដែលអាចរដ្ឋព្រីជូនកម្រិតណាដែលរដ្ឋត្រូវឲ្យបង់លុយបរិភាខ្លះសម្រាប់ចូលបេឡាជារបបសន្តិសុខសង្គមដើម្បីទទួលបានអាកិច្ចគាំពារសង្គមហើយចំណុចមួយទៀតរដ្ឋក៏ត្រូវរៀបចំកញ្ចប់ថវិកាជាតិមួយឲ្យជាក់លាក់ទាក់ទងទៅនឹងកិច្ចគាំពារសង្គមទាក់ទងកិច្ចគាំពារមាតុភាពនឹងច្បាស់រដ្ឋមន្ត្រីក្រសួងផែនការលោកឆៃថនធ្លាប់បញ្ជាក់ថាក្នុងវិបត្តិជំងឺ Covid-19 មានការប៉ាន់ប្រមាណថាកម្មករដែលបម្រើការងារនៅក្នុងវិស័យក្រៅប្រព័ន្ធប្រមាណ6លាននាក់បានបាត់បង់ការងារឬប្រឈមនឹងបាត់បង់ការងារនាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីភិរដ្ឋនី Washingtonជាលោកនាយកទីមេត្រីនៅឯប្រទេសថៃអនុវិញពលករខ្មែរមួយគ្រួសារមានជីវភាពលំបាកវេទនាក្រោយដែលពួកគេបានឆ្លងជំងឺ COVID-19 ក្នុងពេលដែលកំពុងធ្វើការនៅប្រទេសថៃចាស់ស្ត្រីជាម្ដាយនិងជាមេគ្រួសារខិតខំធ្វើការមិនរើសមុខទោះបីជាការងារនោះធ្ងន់ស្រាលក៏ដោយឲ្យតែបានប្រាក់ចំណូលដល់ស្រ័យជីវភាពប្រចាំថ្ងៃជាបច្ចុប្បន្នលោកស្រីដារឿអេតចៃផងនិងអ្នកសាត្រីផងដើម្បីបានប្រាក់ចំណូលបន្តិចបន្តួចចិញ្ចឹមជីវិតក្នុងគ្រាអាសន្ននេះ
តើពលករខ្មែរមួយគ្រួសារនេះមានជីវភាពលំបាកដោយម្ដេចខ្លះក្នុងអំឡុងពេលវិបត្តិជំងឺ COVID-19 នេះជាលោកទីនសាការីយ៉ារីកាពុស្ដាជុំវិញស្ថានភាពរស់នៅរបស់ក្រុមគ្រួសារនេះដូចតទៅពលករខ្មែរមួយគ្រួសារនេះមានសមាជិកគ្រួសារចំនួន4នាក់ក្នុងនោះលោកស្រីយ៉ាត់នឹមគឺជាម្ដាយនិងជាមេគ្រួសារមិនមានប្ដីនៅជាមួយនោះទេគ្រួសារលោកស្រីជួលបន្ទប់ស្នាក់នៅក្នុងខេត្តឆាក់យិញសៅចម្ងាយប្រមាណជា20គីឡូម៉ែត្រពីទីក្រុងបាងកកលោកស្រីយ៉ាត់នឹមឲ្យអសិរ័យដឹងថាគ្រួសារលោកស្រីបានកើតជំងឺ COVID-19 ទាំងអស់គ្នារួមទាំងកូនលោកស្រីដែលមានអាយុ5ឆ្នាំម្នាក់ទៀតផងស្ត្រីវ័យ51ឆ្នាំរូបនេះឲ្យដឹងថាពួកលោកស្រីទើបតែជាសះស្បើយពីជំងឺ COVID-19 កាលពីចុងខែសីហាហើយរហូតមកដល់ពេលនេះមិនទាន់មានការងារធ្វើត្រឹមត្រូវឡើយទេអំឡុងពេលអត់ការងារធ្វើនេះលោកស្រីបានដើររើសអត់ចាយយកមកលក់បានប្រាក់ចំណូលបន្តិចបន្តួចនិងបង់សំណាញ់ចាប់ត្រីលក់រកប្រាក់ចំណូលបន្ថែមទៀតស្ត្រីវ័យចំណាស់កំពុងរើសអត់ចាយនៅមុខអគារស្នាក់នៅរបស់ជនជាតិថៃនៅខេត្តឆាក់យិញសៅលោកស្រីយ៉ាត់នឹមដែលមានរូបរាងស្គមសម្បល់ស្រអែមរៀបរាប់ប្រាប់វិទ្យុអាស៊ីសេរីថាកន្លងមកជីវភាពគ្រួសាររបស់លោកស្រីលំបាកស្រាប់ទៅហើយប៉ុន្តែចាប់តាំងពីមានការរាតត្បាតជំងឺ COVID-19 ខ្លាំងនៅក្នុងប្រទេសថៃមកធ្វើឲ្យជីវភាពកាន់តែលំបាកទ្វេដងស្ត្រីមានស្រុកកំណើតនៅស្រុកភ្នំក្រវ៉ាញខេត្តពោធិ៍សាត់រូបនេះនិយាយថាជីវភាពលោកស្រីលំបាកខ្លាំងនៅពេលពួកលោកស្រីកើតជំងឺ COVID-19 ពីព្រោះមិនអាចដើរចេញរើសអាចាយបានឬទៅធ្វើការងារអ្វីផ្សេងទៀតបាននោះឡើយហូបតែត្រីកំប៉ុងអញ្ចឹងហូបដែលនេះមីម៉ាម៉ាមីយើងហ្នឹងហូបទៅនាំចំកូនចំប្អូនចេះហូបសិនទៅវាពិបាកបងសេដ្ឋកិច្ចដូចថាពីដើមមិញគឺយើងធ្វើការអត់ណាស់មួយខែក៏សល់បាន10,000ជាងឯដែរនឹងហើយថ្លៃហងក៏វាធូរថ្លៃឥឡូវបរិយខ្ញុំបានតែ1,300ពលករមួយគ្រួសារនេះជួលបន្ទប់ជំនឿថៃតម្លៃ2,500បាតស្មើនឹង80ដុល្លារអាមេរិកស្នាក់នៅជុំគ្នា4នាក់ម្ដាយនិងកូនស្ត្រីរូបនេះបានប្តីជំនឿថៃបង្កើតបានកូនប្រុសមួយអាយុជាង5ឆ្នាំប៉ុន្តែលោកស្រីមិនបានរស់នៅជុំជាមួយប្តីនោះទេនិយាយបណ្ដាលលោកស្រីលើកស្បង់អេតចាយដាក់លើកូនរទេះរុញបណ្ដាលក្រោមកម្ដៅថ្ងៃបែកញើសជោកខ្លួនដើម្បីយករបស់របរអេតចាយទៅទុកនៅខាងក្រោយអគារស្នាក់នៅរបស់ជនជាតិថៃគឺណាយើងធ្វើក៏បានមិនធ្វើអត់ក៏អូបនៅតែជាមួយអត់ដឹងក្លិនសោះលោកស្រីសាទនឹមប្រាប់ថាគ្រឿងអេតចាយទាំងនោះគាត់ប្រមូលទុកបានច្រើនបន្តិចហើយប្រមាណជា2សប្តាហ៍ទើបប្រមូលលក់ម្ដងហើយម្ដងលក់បានប្រាក់ប្រមាណជា1,500បាតឬស្មើនឹង50ដុល្លារបន្ថែមពីនេះលោកស្រីស៊ីឈ្នួលសម្អាតបន្ទប់ឲ្យជនជាតិថៃនៅក្បែរនោះបានខ្លះៗដែរប៉ុន្តែបានប្រាក់ចំណូលមិនទៀងទាត់នោះទេដោយខែខ្លះបានប្រាក់ជាង3,000បាតឬស្មើនឹងប្រមាណជា100ដុល្លារក្នុងមួយខែលោកស្រីបញ្ជាក់ថាប្រាក់ទាំងអស់នេះមិនគ្រប់សម្រាប់ដោះស្រាយជីវភាពគ្រួសារនោះទេប្រុសត្រូវចំណាយថ្លៃបន្ទប់ជួលថ្លៃទឹកភ្លើងសរុបជាង3,000បាតក្នុងមួយខែរោងងានកូនគេធ្វើការអនាការទេជួលនោះមួយខែបើកបាន1,000ទេបាននោះជួល900យ៉ាងវិនេះកូនខ្ញុំអត់បានមួយបាតទេម៉ោង1កន្លះជួលការខ្ញុំបានបាយហូបចាហូបហើយឡើងធ្វើហើយម៉ោង3ជាងអីរួចអស់ខ្ញុំទៅរោបងត្រីជួលទៅឥឡូវខ្ញុំឈឺជាងជាងខ្លួនលើកធួនវាមិនបានក្រៅពីមុខរបរដើររើសអេតចាយនេះហើយលោកស្រីបានដើរបង់សំណាញ់និងស្ទូចត្រីតាមប្រឡាយទឹកនៅតំបន់នោះដើម្បីរកប្រាក់ចំណូលបន្ថែមទៀតសម្រាប់គ្រប់គងគ្រួសារត្រីដែលរកបានមួយចំនួនលោកស្រីធ្វើប្រហុកទុកលក់ឲ្យពលករខ្មែរនិងមួយចំនួនទៀតចំអិនធ្វើអាហារហូបចុកប្រចាំថ្ងៃយុវជនទឹកសុជាតិអាយុ21ឆ្នាំគឺជាកូនប្រុសលោកស្រីសាទនឹមយុវជននេះនិយាយដោយសម្ដីមួយថាលោកមិនទាន់មានកម្លាំងកំហែងដើម្បីធ្វើការងារជួយរកប្រាក់ជូនម្ដាយនោះនៅឡើយទេពីព្រោះទើបជាសះស្បើយពីជំងឺ COVID-19 បានជាង1សប្ដាហ៍លោកបន្តថាកាលពីនៅមិនទាន់មានវិបត្តិជំងឺ COVID-19 លោកធ្វើការងាររោងចក្រនៅក្បែរនោះបានប្រាក់ឈ្នួលជាង10,000បាតក្នុងមួយខែប៉ុន្តែពេលនេះលោកមិនធ្វើការងារនោះទេជួយគាត់ខ្លះពេលគាត់ទៅស្ទូចត្រីក៏ជួនកាលខ្ញុំក៏ទៅដែរប្រាក់ច្រើនបងបាទនិយាយទៅមកធ្វើពលករនៅស្រុកគេដែលមានពាក្យថាស្រួលទេនៅតំបន់នោះមានពលករខ្មែរជាច្រើនអ្នកទៀតបានឆ្លងជំងឺ COVID-19 ក្នុងនោះពលករមួយចំនួនបានជាសះស្បើយវិញហើយ
និងមួយចំនួនទៀតកំពុងសម្រាប់ព្យាបាលជំងឺនៅក្នុងបន្ទប់ជួលតាមយថាកម្មដោយខ្លួនឯងលោកទិតសុជាតិប្រាប់ថាពលករខ្មែរភាគច្រើនអត់ការងារធ្វើហើយមានពលករខ្លះបានវិលទៅកម្ពុជាវិញដោយសារព្រួយបារម្ភខ្លាចឆ្លងជំងឺកូវីដ -19 លោកបន្តថាតាំងពីពួកលោកកើតជំងឺកូវីដ -19 មកពុំមានអាជ្ញាធរខ្មែរណាចោះសួរសុខទុក្ខនិងចែកស្បៀងអាហារជូនដល់គ្រួសារលោកនោះទេតើតើនឹងបញ្ហានេះអស៊ីសេរីមិនអាចតាក់ទងមន្ត្រីស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកនិងអ្នកនាំពាក្យក្រសួងការងារលោកហេងសួរដើម្បីសុំការអធិប្បាយជុំវិញនឹងបញ្ហាពលករដែលនៅប្រទេសថៃកំពុងតែជួបការខ្វះខាតនេះបាននៅឡើយទេនៅថ្ងៃទី16កញ្ញាប៉ុន្តែគេហទំព័រ Facebook របស់ស្ថានទូតខ្មែរប្រចាំនៅទីក្រុងបាងកកបានចុះផ្សាយអំពីសកម្មភាពចុះចែកស្បៀងអាហារជូនដល់ពលករខ្មែរនៅប្រទេសថៃជាបន្តបន្ទាប់ដែរជុំវិញនឹងរឿងនេះមន្ត្រីអង្គការសង្ត្រលទទួលបន្ទុកផ្នែកពលករលោកឌីធីរយ៉ាជឿថាអំឡុងពេលនេះអាចមានពលករខ្មែរជាច្រើនអ្នកកំពុងតែឆ្លងជំងឺកូវីដ -19 ហើយពួកគេមានជីវភាពលំបាកវេទនាដោយសារអត់ការងារធ្វើស្ថានភាពបែបនេះលោកយល់ថាក្រុមពលករទាំងនោះគួរតែចេះតាក់ទងទៅស្ថានទូតខ្មែរនៅប្រទេសថៃនិងរដ្ឋាភិបាលដើម្បីឲ្យជួយផ្តល់ស្បៀងអាហារនិងថ្នាំព្យាបាលជំងឺកូវីដ -19 ជូនពួកគាត់បន្ថែមពីនេះលោកថាពលករត្រូវចេះប្រើប្រាស់បណ្ដាញសង្គម Facebookដើម្បីសម្ដែងមតិបង្ហាញពីទុកកង្វល់របស់ខ្លួនដែរដើម្បីឲ្យស្ថាប័នពាក់ព័ន្ធបានដឹងនិងជួយពួកគាត់មន្ត្រីអង្គការសង្គមស៊ីវិលរូបនេះបន្តថារដ្ឋាភិបាលខ្មែរគួរតែបង្កើតគណៈកម្មការចុះជួយដោះស្រាយទុកលំបាករបស់ពលករខ្មែរក្នុងគ្រាអាសន្ននេះដែរនៅក្នុងកលៈទេសៈនេះរដ្ឋាភិបាលស្ថានទូតហ្នឹងក៏ត្រូវតែព្យាយាមស្ដាប់នៅបញ្ហាដែលពលរដ្ឋយើងជួបប្រទះយើងដឹងហើយថាពលករនៅប្រទេសថៃហ្នឹងមានច្រើនរហូតដល់2លានអ្នកឯណោះអញ្ចឹងនៅក្នុងចំណោម2លានអ្នកនោះយើងគិតថាគាត់អត់មានការងារធ្វើនឹងច្រើនគាត់មានបញ្ហាហ្នឹងក៏ច្រើនដែរក្រសួងសុខាភិបាលថៃដឹងថាគិតត្រឹមថ្ងៃទី6ខែកញ្ញាមានពលករខ្មែរជាង 23,000 អ្នកឆ្លងជំងឺ COVID-19 ចំនួននេះមិនទាន់រាប់បញ្ចូលអ្នកឆ្លងដល់សម្រាប់ព្យាបាលនៅតាមបន្ទប់ជួលដោយខ្លួនឯងនោះឡើយបញ្ហានេះធ្វើឲ្យពលករខ្មែរជាច្រើនអ្នកបានវិលទៅកម្ពុជាវិញដោយសារពួកគាត់មិនអាចទ្រាំរស់នៅប្រទេសថៃបន្តទៀតបានរបាយការណ៍របស់អង្គការអន្តរជាតិទេសុនប្រវេសប្រចាំនៅកម្ពុជា IOM បង្ហាញថាចាប់តាំងពីខែមីនាឆ្នាំ2020ដល់ថ្ងៃទី8កញ្ញាឆ្នាំ2021មានពលករខ្មែរជិត 240,000 អ្នកបានវិលទៅកម្ពុជាវិញក្នុងនោះនៅខែសីហាឆ្នាំ2021មាន 14,000 នាក់បានត្រឡប់ទៅកម្ពុជាវិញទោះជាយ៉ាងណាគ្រួសាររបស់លោកស្រីយ៉ាតនឹមសម្រេចចិត្តមិនវិលទៅកម្ពុជាវិញនៅក្នុងគ្រាអាសន្ននេះទេដោយសារពួកគេមានជីវភាពក្រីក្រហើយគ្មានមុខរបររកប្រាក់ចំណូលនៅក្នុងស្រុកពួកគេបញ្ជាក់ថាសោកចិត្តទ្រាំរស់នៅលំបាកដល់រហិតចាយបង់សំណាញ់ស្ទូចត្រីលក់និងស៊ីឈ្នួលបោះសម្អាតបន្ទប់ឲ្យជនជាតិថៃបន្តិចបន្តួចរហូតដល់ស្ថានភាពជំងឺកូវីដ -19 បានធូរស្បើយឡើងវិញក្រាញ់បានការងារធ្វើធំត្រូវដើម្បីសន្សំប្រាក់ទៅប្រកបរបរចិញ្ចឹមជីវិតនៅអាស្រុកកំណើតខ្ញុំទីនសាការីយ៉ាអសិរ័យប្រធានីវ៉ាស៊ីនតោនចាន់លោកនានកញ្ញាអ្នកស្ដាប់ជាទីមេត្រីកັບផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអធិស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះ